ី1ធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់តើការធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់ដែរឬទេតើអង្គពិធីទាំងមូលជឿដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញបេក្ខជនគូទី1លោកម៉ាក់ចម្រើននិងលោកខឹមសុខហេងឡើងមកធ្វើការបកស្រាយសូមគោរពអញ្ជើញសូមបេក្ខជនទាំងពីរនិងគណៈកម្មការវាតម្លៃទាំងអស់ត្រៀមឈានចូលដល់វគ្គទី1គឺជាវគ្គដែលបេក្ខជនឡើងបញ្ជូនសារគាំទ្រឬបដិសេធលើប្រធានបទធ្វើការនៅក្រុមហ៊ុនធំទៅមានឱកាសជោគជ័យខ្ពស់មានរយៈពេលម្នាក់3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខជនគាំទ្រឡើងបញ្ជូនសារគាំទ្រប្រធានបទធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់រយៈពេល3នាទីសូមអញ្ជើញបាទជាបឋមខ្ញុំបកណ្ណាសូមក្រាបថ្វាយបង្គំព្រះថេរៈព្រះថេរៈគ្រប់ព្រះអង្គសូមជម្រាបសួរទៅដល់គណៈកម្មការមេប្រយោគហើយសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះហើយសូមស្វាគមន៍ដៃគូប្រកួតថ្ងៃនេះដល់មហិមាបាទជាទូទៅខ្ញុំមានបទពិសោធន៍ធ្វើការនៅក្នុងអង្គការច្រើនឆ្នាំ10 12ឆ្នាំនៅក្នុងនោះមានអង្គការជាសម្ព័ន្ធអង្គការមានសមាជិករហូតដល់100ជាង30អង្គការខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុនអន្តរជាតិធំដូចជាធនាគារ CIMB ថ្នាក់តំបន់នៅប្រទេសម៉ាឡេហើយខ្ញុំធ្លាប់ធ្វើការនៅក្រុមហ៊ុន Jardin Group ដែលជាក្រុមហ៊ុនវិនិយោគដ៏ធំនៅក្នុងប្រទេសកម្ពុជាខ្ញុំតែងសង្កេតមើលបើសិនបើយើងមានបើសិនជាយើងចូលធ្វើការនៅក្រុមហ៊ុនទាំងអស់នោះគឺធនធានមហិមាដែលយើងអាចស្រូបយកដែលយើងអាចរៀនយកជាពិសេសគឺធនធានមនុស្សតែម្ដងគឺនៅក្នុងក្រុមហ៊ុនធំធំទាំងអស់ហ្នឹងគឺសុទ្ធតែជាក្រុមហ៊ុនខ្លាំងបុគ្គលិកខ្លាំងខ្លាំងមានសមត្ថភាពខ្ពស់មានបទពិសោធន៍ធ្វើការច្រើនឆ្នាំទាំងអស់នេះគឺជាចំណុចមួយដែលខ្ញុំគិតខ្ញុំស្របទាំងសងទៅលើប្រធានបទថាធ្វើការជាមួយនឹងក្រុមហ៊ុនធំគឺយើងមានឱកាសច្រើនចំណុចដែលមានឱកាសទី1មានន័យថាយើងឱកាសក្នុងការទំនាក់ទំនងដ៏ធំសម្បើមជាមួយនឹងបុគ្គលឆ្នាំឆ្នាំដ៏មហិមានៅក្នុងក្រុមហ៊ុនទាំងអស់ហ្នឹងទី2គឺតកតងទៅក្នុងការពង្រីកសក្តានុពលសក្តានុពលដែលខ្លួនយើងមានហើយនឹងសក្តានុពលដែលអ្នកជុំវិញយើងមានដែលយើងអាចស្រូបយកហើយអភិវឌ្ឍខ្លួនយើងបន្ថែមទៀតទី3គឺនៅក្នុងក្រុមហ៊ុនធំធំគឺមានរចនាសម្ព័ន្ធនៃការចាត់ចែងដឹកនាំគោលនយោបាយដែលយើងអាចរៀនសូត្របានច្រើនហើយយើងយកមកអនុវត្តនៅក្នុងក្រុមហ៊ុនតូចតូចជាច្រើនបាននេះគឺជាចំណុចមួយដែលខ្ញុំគ្រប់គ្រងទៅលើប្រធានបទទាំងអស់នេះហើយចំណុចដ៏សំខាន់មួយទៀតផងដែរនៅពេលដែលយើងធ្វើការនៅក្នុងក្រុមហ៊ុនធំមានន័យថាយើងអាចសម្លឹងឃើញឱកាសដ៏ច្រើនក្នុងការអភិវឌ្ឍដោយខ្លួនឯងអាចឲ្យដូចជាក្រុមហ៊ុនធំដែរឬក៏អាចធ្វើការងារឲ្យខ្លាំងជាងក្រុមហ៊ុនធំធំទាំងអស់នោះទៀតឧទាហរណ៍ដូចជានៅពេលដែលខ្ញុំធ្វើការជាមួយនឹងក្រុមហ៊ុន Jardin Group មកពីហុងកុងខ្ញុំមើលឃើញឱកាសដ៏ធំដែលខ្ញុំអាចមកបើកជាក្រុមហ៊ុនខ្លួនឯងដើម្បីអភិវឌ្ឍហើយខ្ញុំរំពឹងថាក្រុមហ៊ុន Made Enterprise របស់ខ្ញុំនេះគឺជាក្រុមហ៊ុនសម្ព័ន្ធមិត្តជាមួយមិត្តភ័ក្តិដ៏ធំនៅក្នុងប្រទេសកម្ពុជាដែលអាចប្រកួតប្រជែងជាមួយក្រុមហ៊ុនអន្តរជាតិដ៏ធំទាំងនេះដែលខ្ញុំរកឃើញឱកាសថាធ្វើការជាមួយក្រុមហ៊ុនធំធំយើងអាចស្រូបយកនូវធនធានជាច្រើនយើងអាចស្រូបយកនូវការទំនាក់ទំនងជាមួយមនុស្សដែលមានសក្តានុពលជាច្រើនយើងអាចស្រូបយកនូវរបៀបរបបបដិបត្តិដែលគេកំពុងធ្វើជា best practice ជា lesson learn ជាអ្វីដែលយើងអាចរៀនសូត្រហើយយកមកអនុវត្តដើម្បីឲ្យខ្លួនយើងកាន់តែធំជាពិសេសគឺភាពជាអ្នកដឹកនាំនេះឯងគឺយើងអាចដឹកនាំជាមួយក្រុមហ៊ុនធំហើយយើងអាចធ្វើឲ្យខ្លួនយើងជាអ្នកដឹកនាំដ៏អស្ចារ្យផងដែរបាទសូមអរគុណសូមអរគុណបេក្ខជនខាងស្រោបជាបន្តសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងបញ្ជូនសារបដិសេធប្រធានបទធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់សូមគោរពអញ្ជើញគណៈសូមក្រាបថ្វាយបង្គំគណៈគុណចាស់គ្រប់អង្គសូមគោរពគណៈចៅក្រមសូមគោរពអង្គពិធីទាំងមូលចំពោះខ្ញុំគិតថាប្រធានបទដែលនិយាយថាធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់ចង់សួរតើក្រុមហ៊ុនធំហ្នឹងធំប៉ុណ្ណាហើយធំនឹងធៀបនឹងអីវាស់លើអី
វាស់លើចំនួនដើមទុនវាស់លើចំនួនបុគ្គលិកវាស់លើទំហំសែលអាចលក់បានវាស់ទៅលើទំហំនៃ impact ដែលយើងអាចបំរើដល់អតិថិជនឬក៏បំរើដល់សហគមន៍ឬក៏យើងគិតថាក្រុមហ៊ុនធំគឺជាក្រុមហ៊ុនដែលធំមិនទូចធ្វើម៉េចឲ្យតែចំណេញលុយច្រើនហើយបរិមាណបុគ្គលិកច្រើនហើយជោគជ័យខ្ពស់ខ្ពស់ហ្នឹងវាស់នឹងអីធៀបនឹងអីអ្នកខ្លះជោគជ័យមានលុយច្រើនប៉ុន្តែគ្រួសារក៏មើលអាហ្នឹងយកដែរអ្នកខ្លះគាត់ធ្វើការងារមុខគេថាមុខប៉ប៉ិនពេកមុខគេថាមើលមុខមិនក្រហ្មងប៉ិនចូលដល់ក្នុងផ្ទះគេអត់និយាយរឬក៏ពេលខ្លះយើងឃើញនៅពេលហ្នឹងយើងឃើញថាដូចជាសម្បើមប៉ុន្តែមិនយូរប្រហែលជីវិតរបស់គាត់ធ្លាក់មកវិញអញ្ចឹងសម្រាប់ខ្ញុំប្រធានបទដែលដៃគូដ៏អស្ចារ្យរបស់ខ្ញុំដែលគាត់លើកឡើងថាធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យធំសម្រាប់ខ្ញុំសូមបដិសេធមិនដោយសារតួនាទីខ្ញុំជាអ្នកបដិសេធខ្ញុំត្រូវបដិសេធទេតែគំនិតហ្នឹងវាមិនខុសទាំងស្រុងទេប៉ុន្តែវាមិនទាន់អាចយកជាការបានមែនទេបងប្អូនគ្រប់ត្រមកកណោបាត់អរគុណច្រើនអញ្ចឹងយើងមើលខ្ញុំអាចទទួលបានខ្លះដែរថាពេលដែលក្រុមហ៊ុនធំផ្ដល់ឱកាសការងារឲ្យកូនខ្មែរច្រើនឬក៏ប្រជាជននៅលើពិភពលោកច្រើនឬក៏អាចបង្កើតទីផ្សារបានច្រើនប៉ុន្តែគឺมันប្រកាសថាតើតែធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសធំទេជាក់ស្ដែងអ្នកដែលធ្វើការនៅក្រុមហ៊ុនលំដាប់ពិភពលោកមួយចំនួនគឺគាត់មានវិបដិសរីនៅទីបញ្ចប់នៃជីវិតរបស់គាត់ហើយចង់ដឹងតិចទៀតខ្ញុំលើកជាគំរូសូមអរគុណចាសសូមអរគុណវគ្គបញ្ជូនសារបានបញ្ចប់បន្តទៅនេះគឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនឲ្យលើស1នាទីហើយឆ្លើយមិនឲ្យលើស3នាទីសូមបេក្ខជនខាងបដិសេធជាអ្នកផ្ដើមសំណួរមុនសូមអញ្ជើញជាបទពិសោធន៍របស់ខ្ញុំដឹងថាលោកម៉ាក់ចម្រើនក៏ធ្វើការនៅ NGO 12ឆ្នាំហើយជាបើមើលទៅយើងអាចគិតថាជាអង្គការក្នុងស្រុកហើយក្រោយមកគាត់ក៏វិវត្តទៅធ្វើការងារនៅក្នុងក្រុមហ៊ុនមួយចំនួនដែលគាត់លើកឡើងថាធំមិននេះតែសម្រាប់ខ្ញុំខ្ញុំមើលឃើញថាអត់តន់ធំទេប៉ុន្តែបើមើលពីជីវិតរបស់គាត់គាត់មានឱកាសច្រើនណាស់គាត់មានគ្រួសារល្អមានភរិយាមកគ្រប់គ្រងទៀតខ្ញុំភរិយាអត់មកទេអញ្ចឹងហេតុតលតែធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសធំឬក៏យ៉ាងម៉េចអញ្ចឹងទាំងអស់នេះជាសមិទ្ធផលអត់បាទអរគុណច្រើនដោយលោកសុហេងគ្រប់គ្រងខ្ញុំរួចហើយមានន័យថានៅពេលដែលខ្ញុំធ្វើការជាមួយក្រុមហ៊ុនធំខ្ញុំមានឱកាសដ៏ច្រើនសូម្បីតែភរិយារបស់ខ្ញុំក៏គាត់មានឱកាសច្រើនក្នុងការចូលរួមរបស់ខ្ញុំដែរពីព្រោះនៅពេលដែលយើងធ្វើការក្រុមហ៊ុនយើងបានបង្កើតនូវឱកាសដ៏ជាច្រើនសម្រាប់ខ្លួនយើងអភិវឌ្ឍគ្រួសារហើយនិងអភិវឌ្ឍអ្នកដទៃជាសមាជិករបស់ក្រុមគ្រួសារយើងហើយនិងជាសមាជិករបស់សហគមន៍របស់យើងនៅពេលនោះគឺយើងបានបង្កើតឧទាហរណ៍ថានៅពេលដែលយើងធ្វើការដោយតែម្នាក់ឯងគឺយើងប្រើពេល8ម៉ោងឬក៏10ម៉ោងប៉ុន្តែនៅពេលដែលយើងធ្វើការជាមួយក្រុមហ៊ុនធំយើងទទួលបានលទ្ធផលធំហើយយើងយកលទ្ធផលទាំងអស់នោះមកបង្កើតនូវឱកាសដ៏ធំផ្សេងទៀតសម្រាប់ខ្លួនឯងគឺពេលវេលានេះឯងដូច្នេះហើយគឺគ្រួសារខ្ញុំក៏មានលទ្ធភាពក្នុងការជួយដល់អ្នកដទៃកាន់តែច្រើនមានពេលវេលាកាន់តែច្រើនសម្រាប់គ្រួសារទាំងអស់នេះគឺបញ្ជាក់ថាលទ្ធផលគឺបានមកអំពីការងារដែលខ្ញុំចាប់យកឱកាសធ្វើការងារជាមួយក្រុមហ៊ុនធំធំជាពិសេសគឺផ្ដើមដំបូងជាមួយនឹងក្រុមហ៊ុនជាមួយនឹងអង្គការធំធំដែលថ្នាក់ប្រទេសអូស្ត្រាលីសហរដ្ឋអាមេរិកឬអង្គការលំដាប់ស្ថាប័នសម្របសម្រួលថ្នាក់ជាតិអីជាដើម
បើសិនជាខ្ញុំមិនបានទៅធ្វើការក្រុមហ៊ុនធំនោះទេឬក៏អង្គការធំនោះទេខ្ញុំក៏មិនបានคลายទៅជាប្រធាននៃសមាគមយុវជនខ្មែរនោះដែរនៅពេលដែលខ្ញុំទើបតែចេញពីអ្នកយាមឡានយាមម៉ូតូនៃស្ថាប័នសមាគមយុវជនខ្មែរគឺឃើញយើងទូចតាចនៅពេលដែលយើងបានទៅធ្វើការជាមួយក្រុមហ៊ុនគេមើលឃើញនូវសមត្ថភាពរបស់យើងកាន់តែខ្ពស់ជាពិសេសគឺសមត្ថភាពក្នុងការគៀងគរថវិកាគៀងគរធនធានមនុស្សដើម្បីជួយឲ្យ KVA ឲ្យសមាគមយុវជនខ្មែរហ្នឹងកាន់តែរីកធំឡើងសមិទ្ធផលខ្ញុំឧទាហរណ៍នៅពេលដែលខ្ញុំធ្វើការនៅសមាគមយុវជនខ្មែរសមាគមយុវជនខ្មែរធ្លាក់ funding ពីមូលនិធិពី80ម៉ឺនជាងដុល្លារក្នុងរយៈពេល1ឆ្នាំគឺសល់តែ18ម៉ឺនដុល្លារក្នុងរយៈពេល1ឆ្នាំនៅពេលដែលខ្ញុំចូលជាប្រធានសមាគមយុវជនខ្មែរខ្ញុំបានយកឱកាសដែលខ្ញុំបានសិក្សាស្វែងយល់អំពីអង្គការ Care អង្គការ PEC អង្គការ HACC អង្គការ CC ជាដើមហ្នឹងមក raise fund ក្នុងរយៈពេលតែ4ខែតែប៉ុណ្ណោះខ្ញុំអាចប្រមូលគៀងគោប្រភពទុនធានបានរហូតដល់43ម៉ឺនដុល្លារដើម្បីជួយទៅដល់បុគ្គលិករបស់ខ្ញុំដែលម្ចាស់ជំនួយផ្សេងៗថាត្រូវតែកាត់បន្ថយបុគ្គលិកទាំងអស់ពី50នាក់មកសល់ត្រឹម20នាក់ទាំងនេះគឺខ្ញុំសបញ្ជាក់ឲ្យឃើញថានៅពេលដែលខ្ញុំធ្វើការជាមួយនឹងអង្គការធំធំក្រុមហ៊ុនធំធំខ្ញុំបានស្រូបយកនៅឱកាសដ៏ជាច្រើនហើយសមត្ថភាពកាន់តែកើនហើយខ្ញុំអាចជួយដល់មនុស្សច្រើនផ្សេងទៀតនៅក្នុងសង្គមរបស់ខ្ញុំជាពិសេសគឺស្ថាប័នដែលខ្ញុំទៅធ្វើការជាមួយនេះឯងនេះគឺបញ្ជាក់ឲ្យឃើញថាខ្ញុំគ្រប់គ្រងទាំងស្រុងទៅលើប្រធានបទថាធ្វើការជាមួយនឹងស្ថាប័នធំធំគឺយើងមានឱកាសក្នុងការរីកចម្រើនកាន់តែខ្លាំងយើងមានសក្តានុពលកាន់តែខ្ពស់ហើយយើងអាចជួយទៅដល់អ្នកផ្សេងៗជាច្រើននៅក្នុងសង្គមយើងបានតែខ្ពស់បាទសូមអរគុណចាសសូមអរគុណសូមបេក្ខជនខាងស្របសួរសំណួរតបវិញសូមអញ្ជើញលោកសុខហេងជួយបញ្ជាក់បានទេថាតែឯកយខ្លះដែលយើងចង់បញ្ជាក់ថាធ្វើការនៅកន្លែងទូចតាដែលអាចធ្វើឲ្យយើងមកទៅដល់នៅមហិច្ឆតាដ៏ធំក្នុងភាពជាអ្នកដឹកនាំដែលឲ្យជួយគេបានច្រើនយើងអាចមានលទ្ធភាពរកចំណូលបានច្រើនយើងអាចមានលទ្ធភាពក្នុងការផ្ដល់នៅភាកលៀបដែលយើងទទួលបាននឹងទៅដល់សង្គមបានកាន់តែច្រើនជាងមុនប្រសិនបើយើងធ្វើការនៅកថាបានទូចទូចដែលមានប្រាក់ខែត្រឹមតែ200ដុល្លារចុះឧទាហរណ៍បាទអរគុណសបោបែបនឹងយកតែណាអស់ហើយមិនបាច់200ទេផ្ដើមចេញពី50ដុល្លារសម្រាប់ខ្ញុំលោកម៉ាក់ចម្រើនក៏លើកពីបទពិសោធន៍ខ្ញុំលើកពីបទពិសោធន៍ដែរខ្ញុំមកពីព្រៃវែងខ្ញុំមានលុយ 52,000 រៀលហើយខ្ញុំទើបចប់បាក់ឌុបនៅឆ្នាំ99 2000ខ្ញុំអត់មានលុយរៀនមហាវិទ្យាល័យទេហើយខ្ញុំចូលទៅធ្វើការដំបូងខ្ញុំធ្វើការនៅរោងពុំខ្មែរអន្តរជាតិប្រាក់ខែ50ដុល្លារអញ្ចឹងសួរថាក្រុមហ៊ុននឹងធំហ្មងបងប្អូនទូចហ៎អញ្ចឹងប៉ុន្តែសួរថា18ឆ្នាំក្រោយខ្ញុំមកឈរនៅទីនេះសមិទ្ធផលខ្ញុំមាន investment នៅក្នុងក្រុមហ៊ុន5ហើយចាំខ្ញុំរៀបរាប់បន្តិចប៉ុន្តែមុននឹងដល់ហ្នឹងខ្ញុំធ្វើការអភិវឌ្ឍខ្លួនឯងទោះបីជាក្រុមហ៊ុនតូចថ្ងៃហ្នឹងខ្ញុំធ្វើការនៅក្នុងស្ថាប័នតូចខ្ញុំកើតមកនៅក្នុងត្រកូលឪពុកម្ដាយខ្ញុំគាត់ក្រីក្រមិនមែនជាកំហុសរបស់ឪពុកម្ដាយខ្ញុំទេតែបើសិនជាគាត់ផ្ដល់កំណើតឲ្យខ្ញុំហើយអញ្ចឹងខ្ញុំហើយផ្ដល់ការអប់រំដល់ខ្ញុំហើយខ្ញុំស្លាប់ទៅវិញទាំងគ្មានកំណើតអាហ្នឹងខ្ញុំគ្មានមុខមាត់អីទៅជួបដូនតាទេអញ្ចឹងខ្ញុំប្រកាន់គោលការណ៍ថាកន្លែងដែលយើងឥឡូវនឹងតូចក៏ដោយប៉ុន្តែបើយើងមានទស្សនៈធំមានគំនិតធំប្រកាន់ភ្ជាប់នៅគោលការណ៍3ដែលខ្ញុំលើកពីខាងដើមរក្សាសុខភាពពង្រឹងសមត្ថភាពយកគុណធម៌ជាត្រីវិស័យសុខភាពជាគ្រឹះសមត្ថភាពជាអាវុធជាឧបករណ៍គុណធម៌ជាត្រីវិស័យនេះជារឿងដែលសំខាន់ហើយខ្ញុំធ្វើការជាមួយនឹងលោកគ្រីស្ទូហ្វលីជាកូនអង្គការតូចមួយទេខ្ញុំធ្វើជាអ្នកបកប្រែខ្ញុំដើរបណ្ដោះបណ្ដាលទៅដល់សហគមន៍ទៅដល់អង្គការមិនមែនរដ្ឋាភិបាលជាច្រើនរួមទាំង KYA រួមទាំង UNDP រួមទាំង YCC ក្រមប្រសាយុវជនសិទ្ធិបណ្ដាញរបស់អង្គការដែលលោកម៉ាក់ចម្រើនគាត់ស្គាល់ទាំងអស់បាទក្នុងរយៈពេល12ឆ្នាំខ្ញុំបានចាប់ផ្ដើមវិទ្យាស្ថានសិក្សាដើម្បីជោគជ័យកាលនោះនៅជាមជ្ឈមណ្ឌលយើង start ខ្ញុំចាប់ដើមទុនតែ250ដុល្លារទេឥឡូវ
ឲ្យខ្ញុំ2លានកន្លះក៏ខ្ញុំអត់លក់ដែរខ្ញុំមាន investment នៅក្នុងក្រុមហ៊ុនដតៃទៀតឥឡូវនេះ platform ខ្ញុំជួយប្រជាជនខ្មែរតាម online អ្នកដែលគាត់ចង់ឡើងប្រាក់ខែអ្នកអត់ប្រាក់ខែខ្ញុំជួយឲ្យគាត់មានប្រាក់ខែអ្នកមានប្រាក់ខែតិចខ្ញុំជួយឲ្យគាត់មានប្រាក់ខែច្រើនខ្ញុំប្រើ platform online registration មួយខែ2018អ្នកចុះឈ្មោះអញ្ចឹងខ្ញុំគិតថារយៈពេល6ខែខ្ញុំនឹងអាចស្រូបបានមនុស្ស100,000អ្នក100,000អ្នកមួយខែបង់តែ5ដុល្លារខ្ញុំអាចទទួលបានកន្លះលានអរគុណចា៎សូមអរគុណសូមបេក្ខជនខាងបដិសេធអាចធ្វើការចោទសួរមួយសំណួរចុងក្រោយខ្ញុំចង់ឲ្យលោកម៉ាក់ចម្រើនបញ្ជាក់តិចថាធ្វើការនៅក្រុងធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់ជោគជ័យខ្ពស់ហ្នឹងសំដៅលើអីខ្លះអរគុណច្រើនលោកអរគុណច្រើនលោកសុហេងអឺខ្ញុំសំដៅមិនចាំបាច់តែក្រុមហ៊ុនទេខ្ញុំឧទាហរណ៍គ្រួសារខ្ញុំគ្រួសារខ្ញុំមានសមាជិកខ្ញុំមានបងប្អូន11នាក់បងប្អូនបកើតណា11នាក់អញ្ចឹងធំរួចជាស្រេចគ្រួសារនេះហើយនៅពេលដែលខ្ញុំធំនេះគ្រួសារធំនេះខ្ញុំមានឱកាសច្រើនណាស់បងប្អូនខ្ញុំឧទាហរណ៍ខ្ញុំមានបង្កើតជាមូលនិធិគ្រួសារមួយហៅ Mac Family Foundation អញ្ចឹង Mac Family Foundation នេះខ្ញុំរេះលុយតាជាមួយគ្រួសារខ្ញុំសមាជិកបងប្អូនខ្ញុំម្នាក់5ដុល្លារម្នាក់5ដុល្លារលក់មាន1លក់មាន2ដាក់ចូលគ្នាយើងអាចជួយដល់សហគមន៍ខ្ញុំបានជាច្រើនជាពិសេសគឺខ្ញុំអាចជួយទៅដល់ក្មេងៗដែលមករៀននៅភ្នំពេញមានទីកន្លែងស្នាក់នៅដោយអត់ដែលអត់មានស្នាក់ដោយអត់បងប្រាក់ជាដើមបងថ្លៃសាលាឲ្យទៀតចុះបើសិនគ្រួសារខ្ញុំតែមួយម្នាក់ឯងនេះរៀបអំរែកយ៉ាងម៉េចជាមួយនឹងសហគមន៍អញ្ចឹងខ្ញុំឧទាហរណ៍គ្រួសារមួយជាឱកាសជោគជ័យមានតែជោគជ័យមួយគឺយើងជោគជ័យក្នុងការបដោះបដងនូវគំនិតច្នៃប្រឌិតជាមួយគ្នាក្នុងភាពជាបងប្អូនយើងចេះជួយគ្នាទៅវិញទៅមកដើម្បីឲ្យរីកចម្រើនទាំងអស់គ្នានៅពេលបងប្អូនរីកចម្រើនទាំងអស់គ្នារួមបញ្ចូលបងប្អូនសមាគមតូចនឹងបូកចូលគ្នាធំគ្រួសារធំមួយយើងអាចជួយទៅដល់សហគមន៍ដ៏ធំដល់ឡាយតេហកោថាយើងធ្វើការនៅក្រុមហ៊ុនធំធំខ្ញុំឧទាហរណ៍នៅពេលដែលខ្ញុំធ្វើការជាមួយនឹង Chadin Group ជាក្រុមហ៊ុន Elevator មួយខ្ញុំកាន់ Business Development and Sale Director នៅពេលនោះខ្ញុំធ្វើការជាមួយតែអ្នក Property Developer អ្នកអភិវឌ្ឍអគារ Condo ធំធំខ្ញុំលក់ចម្ការយន្តគឺគេហៅ Preferred Product គឺ Product មួយដែលអ្នកលំនៅអត់មានពេលនៅពេលខ្ញុំធ្វើការនៅកន្លែងហ្នឹងខ្ញុំឃើញឱកាសដ៏មហិមាជាមួយនឹងដៃគូអភិវឌ្ឍជាពិសេសគឺដៃគូដែលទិញចម្ការយន្តរបស់ខ្ញុំហ្នឹងក្នុងមួយឆ្នាំខ្ញុំលក់បាន102គ្រឿងឆ្នាំ2016ក្នុងមួយគ្រឿងប្រហែលជា80,000ដុល្លារអញ្ចឹងនៅពេលហ្នឹងខ្ញុំឃើញឱកាសកាន់តែធំជាងនេះទៀតខ្ញុំរកប្រាក់ចំណេញឲ្យគេប្រហែលជា 24% នៃ89លានដុល្លារហ្នឹងខ្ញុំថាអូខេបើសិនជាខ្ញុំបែកចេញពីក្រុមហ៊ុនដ៏ធំនឹងខ្ញុំនឹងបង្កើតក្រុមហ៊ុនដ៏ធំមួយសម្រាប់ខ្លួនឯងដែលខ្ញុំបដិបដាមគំនិតឲ្យមានសហគ្រាសមិត្តភ័ក្ដិមួយដែលហៅឈ្មោះថា Made Enterprise Made Enterprise នឹងមិត្តភ័ក្ដិខ្ញុំទាំងអស់គាត់នឹងជឿទៅលើគោលដៅរបស់ខ្ញុំហើយគាត់នឹងចូលរួមសកម្មភាពជាមួយខ្ញុំជាដើមទុនតិចតួចប៉ុន្តែយើងនឹងរៀបចំជាបណ្ដាញមួយដ៏ធំនៅក្នុងប្រទេសកម្ពុជាដើម្បីឲ្យយើងអាចជួយទៅដល់មនុស្សកាន់តែច្រើនធ្វើឲ្យ business competition ជាមួយនឹងក្រុមហ៊ុនដ៏ធំធំផ្សេងទៀតខ្ញុំមើលអត់ឃើញទូចទេ Made Enterprise របស់ខ្ញុំនឹងគឺធំអរគុណច្រើនចាសូមអរគុណវគ្គសួរឆ្លើយឈានចូលដល់ទីបញ្ចប់ឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារគ្រប់គ្រងឬបដិសេធប្រធានបទសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទធ្វើការនៅក្រុមហ៊ុនធំទើបមានឱកាសជោគជ័យខ្ពស់រយៈពេល3នាទីធ្វើការនៅក្នុងក្រុមហ៊ុនតូចចាប់ផ្ដើមពីក្នុងស្រុកក៏មានឱកាសជោគជ័យធំដែរជោគជ័យធំជាប្រយោជន៍ដែលយើងបម្រើប្រជាជនជោគជ័យធំជាប្រាក់ចំណេញជោគជ័យធំជានិរន្តរភាពទៅថ្ងៃអនាគតមិនងាយយើងមានឱកាសធ្វើពីតូចរីកទៅធំជោគជ័យធំហើយយើងជួយមនុស្សបានកាន់តែច្រើនហើយយើងអាចចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាសង្គមបានកាន់តែច្រើនឈរលើចំណុចនេះខ្ញុំសូមបដិសេធប្រធានបទនេះទាំងស្រុងមួយទៀតលោកចម្រើនក៏លើកឡើងមិញពីគ្រួសារ11នាក់ប្រធានបទគេនិយាយពីក្រុមហ៊ុន
គេមិននិយាយពីគ្រួសារទេហើយបើយកជាគ្រួសារជាគោលចឹងមែនមានន័យថាគាត់គ្រប់តរខ្ញុំបដិសេធនឹងបាត់អីហ្នឹងអាហ្នឹងចំណុច1ចំណុច1ទៀតខ្ញុំផែនការរបស់គាត់ពីមកកលៈទៅមកកលៈគាត់នឹងបង្កើត enterprise ដែលធំអាហ្នឹងគាត់នឹងបង្កើតនឹងបង្កើតតែមិនទាន់បង្កើតឥឡូវទេនឹងបង្កើតតែខ្ញុំចាប់ផ្ដើមពីតូចខ្ញុំបានបង្កើតច្រើនរួចហើយបានបន្ទូអីបងប្អូនអាហ្នឹងរឿងប៉ិតបាទផ្ទះដៃមួយអញ្ចឹងបាទអញ្ចឹងអានេះខ្ញុំចង់បញ្ជាក់ជូនថាយើងធ្វើពីតូចក៏ដោយក្រុមហ៊ុនតូចក៏ដោយឲ្យតែអ្នកដឹកនាំនៅក្នុងក្រុមហ៊ុនតូចហ្នឹងគាត់មានចក្ខុវិស័យវែងឆ្ងាយចក្ខុវិស័យអាចមើលនឹងភ្នែកគាត់មានប្រមាលនិស័យគាត់ចេះប្រមាលមើលវែងឆ្ងាយល្អហើយបងប្អូនអាហ្នឹងខ្ញុំលើកឧទាហរណ៍ទូចដោយក្រុមហ៊ុន Honda Honda បងប្អូនជិះម៉ូតូ Honda ដឹងទេក្រោយសង្គ្រាមលោកលើកទី2គាត់ចាប់ផ្ដើមទូចហើយ vision របស់គាត់គាត់ថា we start small locally with a big global vision ឥឡូវ Honda ល្បីពេញពិភពលោកបងប្អូនគិតថា Honda ហ្នឹងទូចណាស់ហើយអីយើងមួយឆ្នាំមួយឆ្នាំចាយលុយច្រើនលានដុល្លារទិញផលិតផលរបស់ Honda យកមកប្រើមិនអញ្ចឹងអញ្ចឹងតិលហីក៏ច្រើនទៀតជើងម៉ាមានវិបដិសរីដែរនៅពេលដែលគាត់និយាយតែគាត់ដឹកនាំអាលីបាបាគាត់ជោគជ័យឃើញមុខធំប៉ុន្តែគាត់មានវិបត្តិនៅក្នុងគ្រួសារដែរតើឥឡូវសូមរីសាយទៀតខ្ញុំមិនដឹងថាមូលហេតុអីទេ Steve Jobs បណ្ដាំចុងក្រោយមុនពេលដែលគាត់ស្លាប់ទៅបងប្អូនមានបានមើលសាររបស់គាត់ទេ Steve Jobs ឲ្យតម្លៃជោគជ័យនឹងហើយប៉ុន្តែទីបញ្ចប់គាត់ថាសុខភាពមិនអាចទិញបានដូច្នេះបងប្អូនសូមថែរក្សារបស់ដែលយើងកំពុងតែមានហើយលុយទិញមិនបានកុំភ្លេចអាហ្នឹងខ្ញុំមិនដឹងថាមានឱកាសវគ្គទី3អត់ទេប៉ុន្តែសូមផ្ដាំផ្ញើបងប្អូនប៉ុណ្ណឹងចាសសូមអរគុណជាចុងក្រោយសូមអញ្ជើញបេក្ខជនខាងស្រុកឡើងធ្វើការសរុបខ្លឹមសារគំត្រួតប្រធានបទធ្វើការនៅក្រុមហ៊ុនធំទៅមានឱកាសជោគជ័យខ្ពស់បាទសូមអរគុណម្ដងទៀតហើយសម្បីតែលោកសុកហេងហ្នឹងក៏គាត់ខំប្រឹងធ្វើម៉េចឲ្យក្រុមហ៊ុនរបស់គាត់ធំណាស់ HEDC ហ្នឹងក៏មុននៅពីអ្នក Christopher Lee ប៉ុន្តែគាត់ខំធ្វើម៉េចដើម្បីឲ្យធំហើយគាត់រកតែឱកាសធ្វើការជាមួយក្រុមហ៊ុនធំធំដូច World UNDP ឬក្រសួងនេះក្រសួងនោះអង្គការធំធំយ៉ាងដូចជាដើមអានេះគឺដើម្បីគាត់បានឱកាសច្រើនអាហ្នឹងចង់សមបញ្ជាក់ថាកន្លែងហ្នឹងគឺគាត់ត affiliate សហប្រតិបត្តិការគ្នាជាមួយនឹងក្រុមធំធំហ្នឹងបានគាត់មានឱកាសកាន់តែច្រើនអាហ្នឹងគឺជាចំណុចមួយខ្ញុំនៅតែគ្រប់គ្រងទៅនឹងប្រធានបទថាធ្វើការជាមួយក្រុមហ៊ុនធំធំហើយធ្វើអីធំធំគ្រួសារធំធំតបបានជោគជ័យមែនទេបងប្អូនបាទចំណុចមួយដ៏សំខាន់ទៀតខ្ញុំនៅតែគ្រប់គ្រងតដែលហ្នឹងគឺមានន័យថានៅពេលដែលយើងកំពុងតែអត់សូវមានអីនេះយើងនៅតិចតួចឯងកុំស្ដាប់ Steve Jobs កុំស្ដាប់ Alibaba គាត់ជោគជ័យដល់ធំហើយហើយបានគាត់ប្រាប់វិញថាកុំទៅធំព្រោះគាត់ទុកឲ្យក្រុមគ្នាគាត់រត់ស៊ីនឹងបានហើយយើងនៅប៉ុណ្ណេះយើងត្រូវសម័យទៅធ្វើការនៅកន្លែងធំទៅធ្វើការនៅកន្លែងដែលមានឱកាសដ៏មហិមាដែលយើងអាចបញ្ចេញនូវសក្តានុពលដ៏មហិមារបស់យើងដែលមាននេះដែលមានពីកំណើតហើយមានពីការខិតខំកសាងនេះដើម្បីធ្វើយ៉ាងណាឲ្យយើងជោគជ័យជាលក្ខណៈគ្រួសារជាលក្ខណៈសហគមន៍ជាលក្ខណៈប្រទេសជាតិទាំងមូលខ្ញុំតែងតែសម័យឃើញថាប្រទេសកម្ពុជានេះធំជាងប្រទេសសិង្ហបុរីហើយយើងមានលទ្ធភាពផ្សេងច្រើនប្រទេសសិង្ហបុរីតាំងពីធនធានធម្មជាតិទាំងអស់នេះនៅពេលដែលយើងធំស្រាប់ធនធានធម្មជាតិច្រើនស្រាប់ធំច្រាប់គឺឱកាសដ៏មហិមាដែលអាចបិទមានន័យថាប្រកួតប្រជែងជាមួយប្រទេសសិង្ហបុរីបើសិនយើងចង់ឲ្យតូចប្រទេសយើងចង់ឲ្យតូចឬក្រុមហ៊ុនចង់ឲ្យតូចមិនបាច់ក្រូបុកលឹកឲ្យឡើងពី10នាក់ទៅ20នាក់ឲ្យធំទេដើម្បីប្រកួតប្រជែងជាមួយក្រុមហ៊ុនធំធំផ្សេងទៀតយើងនៅតែ4 5នាក់ធ្វើការដើរបរិញ្ញាបត្រអីធម្មតាជាមួយលោកសុខហេងអីធម្មតាទេបានហើយអាកន្លែងនេះគឺជាសក្តីសម័យក្នុងភាពជាអ្នកដឹកនាំយើងត្រូវតែធ្វើយ៉ាងណាឲ្យបុគ្គលិករបស់យើងហ្នឹងមានចំណង់ចំណូលចិត្តមានទឹកដៅច្បាស់លាស់មានការតាំងចិត្តច្បាស់លាស់ធ្វើយ៉ាងណាអភិវឌ្ឍគ្រួសារឲ្យធំសហគមន៍ឲ្យធំ
ប្រទេសជាតិឲ្យធំជាពិសេសគឺអង្គការស្ថាប័នដែលយើងធ្វើការជាមួយនេះឯងបាទនឹងសរុបមកខ្ញុំនៅតែគាំទ្រថាធ្វើការជាមួយនឹងក្រុមហ៊ុនធំធំអង្គការធំធំគឺជាឱកាសក្នុងការអភិវឌ្ឍនិងជោគជ័យដ៏ធំមហិមាសម្រាប់យើងជាពិសេសគឺបងប្អូនដែលជាយុវជនគឺសម្បូរបែបនៅធនធានដែលយើងអាចស្រូបយកបានបាទសូមអរគុណចាសសូមអរគុណវេទិកាប្រកួតគំនិតវគ្គទី2គូទី1ឈានចូលដល់ទីបញ្ចប់សូមអរគុណបេក្ខជនទាំងពីរដែលបានចូលរួមក្នុងការបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលម្នាក់ៗអាចក្លាយជាអ្នកដឹកនាំសូមបេក្ខជនទាំងពីរនាក់ឲ្យគ្នាចា៎នឹងធ្វើការចាប់ដៃគ្នាលើកឡើងឲ្យយូរលើកឡើងលើឲ្យយូរចា៎ដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតដើម្បីភាពរីកចម្រើនសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ